ខ្ញុំទៅនឹងខ្ញុំផ្សារព័ត៌មានសំខាន់ដើម្បីប្រតិទិនថ្ងៃថ្ងៃនេះនិយាយថាសមាជិកនៃសហភាពសហព័ន្ធយុវជនកម្ពុជាហៅកថាសសរចកគឺបានរៀបចំពិព័រព្រះបរមឆាយាលៈនៅពីមុខព្រះបរមរាជវាំងដើម្បីអបអរសាទរគរុបខូបលើកទី20នៃព្រឹត្តិការណ៍ពិធីឡើងក្រងព្រះបរមរាជសម្បត្តិព្រះករុណាជាអមចាស់ជាបលលើតំបងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជា សហភាពសហព័ន្ធយុវជនកម្ពុជាក្រោមការដឹកនាំដោយអាយ៉ាដាំហ៊ុនមនីជាប្រធានព្រមទាំងសមាជិកសមាជិកាជាច្រើនរូបនោះបានជួបជុំគ្នានៅវិលិបិត្រថ្ងៃអាទិត្យទី27ខែតុលាឆ្នាំ2024នេះដើម្បីរៀបចំការបើកពិព័រព្រះបរមឆាយលៈ ហើយពីពណ៌នេះគឺថាមានការដាក់បង្ហាញនៅព្រះបរមឆាយលៈជាច្រើនបង្ហាញពីប្ររិយជីវៈប្រវត្តិពរិកតាបកិច្ចស្នាព្រះហោះក៏ដូចជាពរិសកម្មភាពសុរាធររបស់ព្រះកតនៈជាអមចាស់ជីវិតលើតំបងព្រះមហាស្ដាតនៃព្រះរាជាជាតិកម្ពុជា ពីពណ euh ៌ព្រះបរមឆាយលៈនេះជាពីពណ៌បើកទលីសម្រាប់សាធរណជនដែល ريب ចំឡើងនៅបរិវេណសួនច្បារព្រះរាជបណ្ដំខាងមុខនៅព្រះបរមរាជវាំងពីពណ៌ ريب ចំឡើងសម្រាប់រយៈពេល22ថ្ងៃចាប់ពីថ្ងៃទី27ខែតុលានេះរហូតដល់ថ្ងៃទី17ខែវិច្ឆិកានៃឆ្នាំ2024ខាងមុខនៅក្នុងការបើកពីពណ៌នៅប្រតិកាលនេះអាយដមហ៊ុនពនីប្រធានសហភាពសហព័នយុវជនកម្ពុជាក៏បានលើកឡើងផងដែរថា សហភាពសហព័ន្ធយុវជនកម្ពុជាមានក្តីរីករាយជាទីបំផុតដែលទទួលបានព្រះបរមរាជានុញ្ញាតដ៏ខ្ពង់ខ្ពស់បំផុតរៀបចំពិព័រណ៍ព្រះបរមឆាយាល័យដើម្បីថ្វាយព្រះពរអបអសាទរខូបទី20ព្រះវស្សានៃពិធីក្រងព្រះបរមរាជសម្បត្តិរបស់ព្រះករាណាប្របាទសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជា។ អីដាមហ៊ុនមនីក៏បានមានប្រសាសន៍ផងដែរថាពីពាន់នេះត្រូវបានរៀបចំឡើងក្នុងគបអំណោបង្ហាញពីការដឹងគុណចំពោះព្រះកណោបការៈព្រះគំរូវរៈភិបនិងប្រិយបោជនីចកិច្ចដកដងឧត្តមរបស់ព្រះកតនារាជាអមម្ចាស់ដែលទ្រង់បានបំពេញប្រិយទុននីតិរបស់ព្រះអង្ងយ៉ាងខ្ជាប់ខ្ជួនស្របតាមរដ្ឋធម្មនុញ្ញនៃព្រះរាជាណាចក្រកម្ពុជាព្រះអង្ងតែងតែក្រងជាមូលបដរត្រជាត្រជុំនិងមានប្រតិយសន្តប្រណ័យយកចិត្តទុកដាក់ចំពោះប្រជានរាសរបស់ព្រះអង្ងនៅក្នុងក្របកលៈ